អូបាទពេលនេះព្រឹកការឆេះហើយនេះចឹងឆេះអីទេឆេះខ្លាំងអូឆេះឆេះស្លាំងទៅឆេះស្អីទេឆេះខ្លាំងហុយពេញហ្នឹងបាយឆេះឡានបាយឆេះឡានឆេះខ្លាំងបាទពេលនេះកំពុងតែឆៃឥឡូវកំពុងតែឆៃអត់ទៅឆេបងអឺឥឡូវឆេនៅនេះតស្លាមស្នុកប៉ុន្តែអត់ទៅឆេទេហើយស្លាឆេឡានបលីសឆេឡានបលីសឆេឡានបលីសបាទបាទឆេឡានបលីសឡានបលីសឆេទៅទៅទៅបាទទៅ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 អូឆេឡានបលីសបាទឆេឡានបលីសបាទឡានបលីសឡានបលីសបាទឆេឡានបលីសឆេឡានបលីសឆេឡានបលីសទៅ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 បាទឡើងកំពុងតែស្អន់ស្លោខ្លាំងណាស់បាទបាទឥឡូវនេះកំពុងតែស្អន់ស្លោណាបាទឆេះខ្លាំងមែនទេឆេះខ្លាំងណាស់បាទឡើងបាត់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 ប
អើទេបាទធ្វើសម្បល់ហើយដៃដៃអីបាទតែដូចជាលុបខ្លះលាក់លាក់លាក់អីឡើងមើលទៅលាក់បាទឥឡូវគេកំពុងកំពុងនេះគេកំពុងស្រែឲ្យចេញពីសាលាបាទបាទរុញរុញឲ្យបាទរុញឲ្យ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 បាទតាមទៅបាទតាមទៅបាទតាមទៅឡានឡាននេះឡានឡាននេះអាចទុកឡាននេះអាចទុកឡានតែមិនតាន់មានអនុម័តទេព្រោះថាឥឡូវបងប្អូនទៅវិញឡានចេញបាទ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 តោយ៉ាប់ទួតើបាញ់ទឹកអីខ្លាំងណាស់បាទខ្លាំងណាស់បាល់នេះយកលោកបងបាទអានេះហូចហូចបងឲ្យតែអត់ពីនេះបាទនេះស្កាត់ខ្លាំងខ្ញុំមិនមានទៅចិត្តទេគេហូរទៅលាក់ទឹកអើអូនលាក់ទឹកត្រូវតែខ្លាំងណាស់អូនលាក់អូនតែខ្លាំងណាស់ឡាននេះឡាននេះអាចជុកជុកដល់ទូហើយទឹកកណ្ដោចាចាប់ទៅលោកណាទៅណាលឿនណាលឿនបាទឥឡូវគាត់កំពុងតែបាយទឹកហើយអូបាយទឹកទៀតហើយបាទបងមកមកលោកអីបងមកណែបងមកណែ
ល់មកទៅគាត់ដល់ទីគាត់ទៀតទៅគាត់ដល់លិចម៉ាស៊ីនហ្មងអូមានអញ្ចឹងទៅតាមតាមម៉ាស៊ីនអើអូមើលកកកបាទអានលីអីបាទលីមិនចាក់ចូលក្តារលឿនអរេជាកតបសិលសិនមកអូទៅដល់មកតោសាឡាងទៅបានផ្លែថាវោមកច្រាំងវិញព្រោះសំណាបើបានបើឡាននេះបោពាក់កណ្ដាលកណ្ដាលទលេហ្មងគឺយ៉ាប់ឯងគឺយ៉ាប់បាទមនុស្សផ្អើពេញសាឡាងអរិស័តសំណាងមែនតែនព្រោះថាយើងទៅចេញបានតិចបានតិចទៅក៏សាឡាងឆ្លងមកវិញឡានបូលីឆេះឡានបូលីឆេះឡានបូលីឆេះបាទចប់ហើយនៅឡានវិញតែតែទៅឡានទៅបូលីឆេះបាទ